ត្រូវចាំទុកថាស្ទាវគឺជាសត្វមិនមែនមនុស្សទេអួតថាខ្លួនលយប្រើពាក្យគេជេរខ្លួនឯងដូចយកភក់មកលាបខ្លួន គិតថាស្អាតប្លែកសំញែងតើអ្នកចង់បានកិត្តិយសឬចង់បានការកំប្លែងការប្រើភាសាខុសវាកាត់បន្ថយតម្លៃជីវិត ជំនាន់ថ្មីយល់ដឹងច្រើន គួរជឿនលឿនទាំងចំណេះមិនមែនលឿនតែសម្ដីនាំឲ្យបាត់បង់ប្រពៃនៃប្រទេសបើកសៀវភៅស្វែងយល់ពីច្បាប់ដើមទាំងអស់គ្នា បើកសៀវភៅស្វែងយល់ពីច្បាប់ដើមនៃភាសាកុំឲ្យគេដៀថាស្ទាវដោយសារតែយើងមិនយល់ពីវាឈប់ហៅខ្លួនឯងថាក្មេងស្ទាវដោយមោទនភាពទៅពាក្យនេះមិនមែនជារបស់មនុស្សវាគឺជាសត្វប្រយ័ត្នឲ្យគេសើចស្គាល់ឲ្យច្បាស់នៅជំទង់និងស្ទាវទៅជាចំណេះដឹងដ៏ប្រសើរត្រូវចាំទុកថាស្ទាវគឺជាសត្វមិនមែនមនុស្សទេកុំឲ្យពាក្យមួយម៉ាត់បាំងមុខមាត់ដ៏ស្រស់ស្អាតកុំឲ្យភាពភ្លើតភ្លើនលុបលាងនៅគេឈ្មោះជាតិបើចង់ក្លាយជាយុវជនដែលសង្គមគេឲ្យតម្លៃសូមប្រើពាក្យឲ្យត្រូវទើបជាយុវជនសម័យថ្មី យល់ឲ្យច្បាស់ប្រើឲ្យត្រូវជំទង់គឺមនុស្សស្ទាវគឺសត្វកុំឲ្យការយល់ច្រឡំនាំឲ្យតម្លៃខ្លួនធ្លាក់ចុះចូលថែរក្សាភាសាខ្មែរយើង។